អើទាំងនេះអត់ទៅស្រែណាអូពួកអើយខ្ញុំរត់រត់ហើយពូបាយទៅអីម៉ោណាដល់ហាងកដាមើលស្ដាយសាច់ទៅអូនខុសសម្រស់ហើយបងខៃស្អីក្មេងបានហេទាំងនោះហ្នឹងឯងតាមទៅមកទៅទាំងនេះមិនដែលមកស្រែទេមិនក៏ស្រូវវាល្អមែនខ្ញុំប្រើ GNPK សញ្ញារូបប្រចាំនោះអីអឺ GNPK សញ្ញារូបប្រចាំជាប្រភេទជីដែលមានគុណភាពខ្ពស់ជួយឲ្យដំណាំស្រូវណាស់លូតលាស់បានយ៉ាងល្អធន់នឹងជំងឺបង្កើនទិន្នផលទ្វេដងស័ក្តិសមជាមួយដំណាំដូចជាស្វាយពោតដំឡូងម្រេចកៅស៊ូនិងដំណាំផ្សេងផ្សេងទៀតប្រើប្រាស់តិចបានទិន្នផលខ្ពស់ជាពិសេសតម្លៃថោកសមរម្យជីដែលខ្មួយប្រើមានរូបរាងយ៉ាងម៉េចគឺ GNPK សញ្ញារូបប្រចាំនេះ GNPK សញ្ញាប្រចាំជីវិតដ៏ចាស់ស្និទ្ធរបស់ប្រជាកសិករកម្ពុជាក្រុមកសិករធ្វើស្រែចម្ការទាំងអស់សុទ្ធតែប្រាថ្នាចង់បានទិន្នផលខ្ពស់ហើយចំណាយតិចឥឡូវនេះ GURE Black អាចជួយយើងបាននេះជាប្រភេទ GURE សរីរាង្គអាចប្រើប្រាស់បានលើស្រូវនិងដំណាំច្រើនប្រភេទវាជួយឲ្យដំណាំមានឫសច្រើនដើមនិងស្លឹករឹងមាំកាត់បន្ថយសត្វល្អិតនិងជំងឺបំផ្លាញថែមទាំងជួយឲ្យដីល្អប្រើ GURE Black ជួយកាត់បន្ថយចំណាយនិងជួយបង្កើនទិន្នផលដំណាំGURE Black ល្អដំណាំល្អទាំងដីបង្កើនទាំងទិន្នផលទៅយើងល្អហ្នឹងនេះពាក្យចាស់លោកថាបើចង់ចេះឲ្យសម្រាប់អាចារ្យចង់បានផ្លែផ្កាយកភ្លឹងដុតគល់តាបាត់ដុតប្រពន្ធនេះដល់ផ្លែវងអេមាននំធប់សិនធ្វើអីចឹងអោះអេធ្វើអីចាំទៅមើលដឹងអីអើចេះងប់ទាំងអស់គ្នាឥឡូវហើយយីកុំចេះចង់បានផ្លែផ្កាទោះតែយើងភ្លើងដុតគល់ចង់បានផ្លែផ្កានេះណែជីអិនពេកាសញ្ញាត្បូងឡំពេជ្រនិងជីសរីរាង្គសញ្ញាអិនត្រីមាសនាំចូលប្រាញ់មុខដោយក្រុមហ៊ុនសុគន្ធមីលីគ្រុបខអែលធីឌីជាផលិតផលពិតអត់មានខ្លាញ់មិនឡំប្រើជីសរីរាង្គសញ្ញាអិនត្រីមាសនិងជីអិនពេកាសញ្ញាត្បូងឡំពេជ្រទិន្នផលល្អកសិករញញឹមគ្រប់គ្រប់គ្នាមិនថាអាចយ៉ាងไงបងខ្ញុំណាក៏ទទួលបានផលល្អដែរតែសាកមិនទៅហ្នឹងណាចាញ់ហើយល្អ